30លីត្រ1 2 3ធំណាស់នេះបងគុននេះនេះនេះយកតែខ្មុំមកបានណាមានយកមេខ្មុំមកហើយណាមានម៉ែនេះម៉ែតែប៉ុន្តែតែចង់សុប្រែរសាខ្មុំហ្នឹងសុទ្ធតែទឹកឲ្យសាច់វាច្រើនអើយណាតារាអាខ្មុំខ្ញុំឃើញប្រឹកមិញហ្នឹងណា30លីត្រណាទឹក30លីត្រណាទឹក30លីត្រនេះនេះណាណានេះនេះចេះដែរខ្ញុំមានចេះចេះពីមួយណាកន្លែងនោះឯណាឯណាទៅមើលទីគេណាស់ស្មៅបាត់ចាក់រីមិនស្មៅមាននៅនេះនេះស្មៅនៅទៅជួបសង្សែអើទៅជួបគូតាដាក់ដែរបានហើយអាឡាញ់ទៅបងមានណាស់ត្រាដឹងហ៎ទៅតាំងពីព្រឹកហ៎មកសុំគ្នាមែនឡើងឡានទៅព្រឹកមិនបាត់ហើយឡើងឡានទៅបាត់ហើយបានជុំគ្នាបដាយចង់ញ៉ាំជុំគ្នាហើយគ្នាយើងព្រោះស្នាងឯងទៅរៀនបាត់ហើយអត់ទេចឹងខ្មុំធំចង់ងាប់ហើយចាំតែហើយចឹងទាល់មើលខ្មុំល្អគេដែរអត់មើលទីមេខ្មុំតើខ្ញុំឲ្យយកមេខ្មុំមកខ្ញុំសាយសារ៉ាខ្ញុំមិនមានការនេះវាឯងណាទីកំមៅរ៉ាខត់រត់ទៅចាប់ពីណាហើមភ្នែកអត់អីតែមកតិចតិចនឹងអស់គ្នាមេខ្មុំតែដាក់យកឲ្យតិចខ្លួនឯងធំធំឲ្យទឹក30លីត្រអូទឹកទឹកច្រើនណាស់តែអត់ឃើញទីនេះដាច់ឡើងយកមកដាក់ក្នុងនេះ30 30លីត្រលើខ្ញុំដឹងហើយខ្ញុំទូទេខ្ញុំដាក់ខ្មុំមែនណាធ្ងន់ទៅដូចទៅដុំថ្មតែចាំមកទឹកឡើង30លីត្រអត់មកអត់ត្រង់ខ្លួនឯងមកឡើយចាប់ផ្ដើមបើកបដាតែប៉ិនមេដៃតែខ្ញុំជឿមកឈប់ឲ្យកាមេរ៉ាមកជិតតែអត់តែខ្ញុំអ្នកបើកអត់ទាន់តែ1 2 3អឺបាទ30លីត្រអឺធ្វើស៊ីឡាតែតែកយ៉ា30លីត្រណាគាត់ប្រាប់ខ្ញុំថាតិច30លីត្រមិនបកខាងខ្លួនណាគ្រប់10ភូមិមិនអស់ហ៎មានហ្នឹងអូចាញ់បោការ៉ាកំថាទុកអើយផ្លិតគុំឲ្យខ្លះតោះយើងសែងមិនឲ្យទៅអូស្មោះណាអូយទីងូនណា30លីត្រលក្ខណៈថាខ្មុំកទឺខ្ញុំតែនេះនេះអស់សាច់លីអូនេះមានតែមានតែមានសាច់តែមានតែទេមកមកសិតូចហ្នឹងប្រឡូយសែងមកស្មោះណាស់មកណា30លីត្រទឹក30លីត្រចាញ់បោកតារាខំថាតារាទុកផ្លិតគុំឲ្យខ្លះចង់ញ៉ាំគុំដាក់អាំងអាំងហើយអូនេះគុំឆ្លៀនផងដើមក្រូចកន្លែងថតរឿងនេះចាញ់បោកតារាអឺមិញលើកយ៉ាងខ្ញុំឆ្ងល់មិនដឹងរត់ដល់អត់ខែអត់ទេលើងជាងថាចាអឺតារាទុកសាច់ខ្មុំមកខ្ញុំផងតាអឺគេរត់មកអត់មកដល់តែរត់តរតាទុកគេចង់ញ៉ាំសាច់ខ្មុំអត់ដែរ30លីត្រថាត្រាំងបានចម្រាញ់យោថាទិញតាមអនឡាញចង់ទិញខ្មុំតាមអនឡាញឃើញគេលក់អហើយលឺថាតារាថាបានមកឲ្យខំនឹកឃើញអូបានខ្មុំញ៉ាំឆ្ងាញ់ឆ្ងាញ់ហើយឃ្លៀនតារាបោកសាហាវធ្វើធ្វើចង់លក់អនឡាញវិញញ៉ាំគេញ៉ាំញ៉ាំហ្នឹងមែនប្រូស្តាល់អ្នកទៅកាន់កាមេរ៉ាឲ្យហ្នឹងក៏មានប្រាប់ជឿចាំថាខ្មុំធំថាខ្មុំធំអត់ទេខ្ញុំជឿខំថាចែកប្រាប់តាំងពីផ្ទះហ៎ត្រូវយកខ្មុំមកទុកឲ្យសាច់ខ្មុំមកខ្ញុំផងបន្តែថាយកខ្មុំមិញនឹងឲ្យស្មៃទៅខ្ញុំគឺចែកបោកគាត់ដែរសុទ្ធទឹក30លីត្រចែកបោកគេចែកទៅឲ្យបោកខ្ញុំថែមហ្នឹងហើយឲ្យចែកបោកទាំងអស់គ្នាឲ្យឆ្មែគ្នាឲ្យវាឃើញតែអត់ដឹងថាខ្មុំនឹងប៉ុណ្ណាទេហើយជឿដែរជឿទឹក30ខំថាចែកខំក៏ចង់ឃើញគេលក់ខ្មុំអាំងតាមអនឡាញចង់កំងមកទេ
អូយចំណងឆ្ងាយខាងចាំកំម៉ង់ដល់ពេលលើតារាហាយអើយអីគេច្រើនផងធំហើយគេអត់កំម៉ង់ទេគេចាំបានអាចយកខ្លួនឥឡូវខ្លួនឯងប្រឡាក់ខ្លួនឯងវាឆ្ងាញ់នេះស្អីបីនេះអត់រួចហ៎មិនខំរត់មកតារាទុកស្អីខ្លួនវិញខ្លះមិនកំអងវាអានេះកូនមកតិចហ្នឹងហើយអរគុណច្រើនបងប្អូនខ្ញុំប្រាំងបានសម្រាប់ចាយអរគុណខ្ញុំឃ្លានហើយមកទៅបោកខ្ញុំទៅមិនញ៉ាំអាហ្នឹងញ៉ាំបានតែតានេះចិត្តទៅបងកាត់ថាចាយខំគាត់យ៉ាងខោចក៏បានប៉ុនបាត់ដៃដែរព្រោះឃើញឃុំវាធ្លាប់ប៉ុននេះប៉ុននេះបាត់ប៉ុននេះអីដល់ប៉ុននេះដល់ប៉ុននេះម៉េច3ប៉ាត់មេដាយហើយថ្ងៃអរគុណច្រើនបងប្អូនទីបំផុតយើងប្រាំងបាយគ្រូជេ